ដូចជាឃ្លានអនេះ ម៉ែម៉ែមិនតាន់សារអីមែនម៉ែ បើនឹងឯងដឹងឯងឯងសួរទៀត អើយនំចុកអើយនំចុកអើយថ្ងៃហ្នឹងលក់គ្មានដាច់គ្មានស្អីទេ នំចុកគាត់នឹងឯងជួយហៅអញតិចមើល អូបាទចាម៉ែចាអីអើយអីចូលមកណែតិចមកអីអើមីងអើយមីងចូលមកណែមិនសិនមីង អូយពីណាគេហៅអញ្ចេះ អេមីងចូលមកណែនេះ មីចៅអីអើយមីចៅចៅឯងនេះហៅយាយលឺអើយលឺយាយនេះភ្ញាក់ព្រលឹងចង់ស៊ីផលិតទៅចៅ អូសុំទោសផងយាយខ្ញុំខ្លាចយាយដើរហួសហ្នឹងណា អើអើយមីនាងអើយយាយនេះចុកកេះក្រិចតែម្ដងអើយគឺមីនាងអើយហើយយកប្រហែលចានមីនាង ដាក់តាមមួយចានព្រោះអីកូននឹងវាមានពោះមានពងអញ្ចឹងវាកើត បើថាកំរិចអាចក្តាប់ទឹកថានំចុកមួយចានសោះក៏មិនអោយដែរ អើមីនាងអើយយកស្លស្អីដែរ យកស្លការី អើស្លការីណែស្លការីអស់ហើយមានតែស្លប្រហើ អញ្ចឹងស្លប្រហើមួយវិញយាយ អើចាំយាយដាក់ឲ្យអឺណែមីនាង យាយនំបញ្ចុកអីសិតតែបន្លែអញ្ចឹងអត់មានចង្កឹះមានអីស៊ីអញ្ចឹង អើយចេះតែស៊ីទៅក្នុងរឿងដែរអើយាយនេះនៅសមួយចាននឹងទៀតតែខ្ជិលរែកដើរលក់ទុកឲ្យមីនាងនោះតាមម្ដងទៅអឺណែមីនាងណែអីនាងឯងក៏លុបលុំម្លេះចៅ វាមានពោះមានពងអញ្ចឹងវាស៊ីអត់កើតទេ អី បាទនេះអត់ពោះអត់ពងនេះខ្ញុំ នេះម៉ែត្រូវមកខ្ញុំទៀតដល់ពោះគោឥឡូវហើយ អីនេះឯងកុំសាអញគ្រាន់នំចុកមួយចានឯងលះបង់អញបាទ អារបស់ស៊ីពេញពោះសោះមកដដើមអីទៀតមកក្រាស់ដល់ហើយ អើមីនាងណែកុំអន់ចិត្តអីយាយមានស្ករនេះឲ្យនេះ របស់ហូបពេញដែរចាំដដើមទៀតម៉ែយាយអាហ្នឹងស្អីគេទៅអាហ្នឹង អូអាហ្នឹងគឺជា សូកូឡាផ្លែឈើប្រអប់ថ្មីដែលនៅក្នុងមួយប្រអប់មានចំនួន30កញ្ចប់ហើយមានចំនួន4រសជាតិរសជាតិផ្លែឈើចម្រុះរសជាតិក្រូចរសជាតិទំពឹងម្ជូរនិងរសជាតិផ្លែប៉េះហើយសូកូឡាទាំង4ប្រភេទនេះមានរសជាតិផ្អែមឆ្ងាញ់ប្លែកខុសពីគ្នានៅពេលដែលយើងបានញ៉ាំសូកូឡានេះហើយប្រៀបដូចជាបានញ៉ាំផ្លែឈើពិតៗអញ្ចឹងនៅចាំធ្វើអីទៀតតោះទៅទិញញ៉ាំទាំងអស់គ្នា បងវាបងវាប្តីសំឡាញ់សំឡាញ់ចិត្តអូននេះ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 អូនអូននេះនេះប្តីសំឡាញ់សំឡាញ់សំឡាញ់អូននេះយេងាប់ចោល មកដល់ថ្មីទៀតហើយជាមួយនឹងស្ករទុន VC កំប៉ុងដែលនៅក្នុងមួយប្រអប់មានចំនួន20កំប៉ុងគឺជាប្រភេទស្ករទុនដែលមានរសជាតិជូរអែមជូរអែមពេលដែលយើងញ៉ាំទៅមិនជាប់ធ្មេញយើងទេហើយផលិតផលនេះដែរផលិតមកពីរោងចក្រដែលមានស្តង់ដារនិងអនាម័យ វាហ្នឹងវានៅណាផ្ទះវាអេចែចែចែសុំសុំមួយចែសុំសុំមួយមែន អនុញ្ញាតឲ្យខ្លួនឯងឆ្លើយ ផ្លូវទៅណាវិញចែ ផ្លូវហ្នឹងវាមានតាណាវាវានៅតារាងតា ខ្ញុំលើផ្លូវហ្នឹងទៅតែផ្លូវហ្នឹងទៅណាវិញ អនុញ្ញាតឲ្យខ្លួនឯងឆ្លើយថាផ្លូវហ្នឹងវាអត់មានតាណាទេវានៅតាហ្នឹងខ្ញុំនៅនឹងចិត្ត10ឆ្នាំហើយវាមានតាណាវានៅតាហ្នឹងតា ចែសួរតែមួយថ្ងៃឬតែអនុញ្ញាតអនុញ្ញាតសួរមួយថ្ងៃចែអានេះក្រែមគេហ្នឹង អនុញ្ញាតឲ្យខ្លួនឯងឆ្លើយហ្នឹងមែន បាទ អាហ្នឹងគេហៅ ស្ករក្រេមរូបស្អាតស្អាតដែលមួយប្រអប់មានចំនួន30ដើមមានច្រើនពណ៌ចម្រុះស្រស់ស្អាតមានរូបរាងតូចៗងាយស្រួលដាក់តាមខ្លួនចំណែកស្ករវិញមានរសជាតិផ្អែមឆ្ងាញ់ញ៉ាំជក់ចិត្ត អនុញ្ញាតឲ្យខ្លួនឯងឆ្លោយស្ករនេះឆ្ងាញ់មែនអនុញ្ញាតឲ្យខ្លួនឯងសោច គេមើលមុខឆ្ងល់ហើយ អើយបងលោកតានិយាយពេញពុំបានចឹងដល់ឥឡូវកូន ស្ករដល់គូកញ្ចប់ដែលក្នុងមួយថង់មានចំនួន30កញ្ចប់ហើយមកជាមួយនឹងការវេចខ្ចប់ដ៏ស្រស់ស្អាតហើយនៅក្នុងមួយថង់នោះដែរមានស្ករចំនួន5គ្រាប់គឺជាប្រភេទស្ករទុនដែលមានរសជាតិផ្អែមនៅពេលដែលយើងបានញ៉ាំហើយនឹងធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយហើយស្ករនេះដែរក៏មាន3រសជាតិនៅក្នុងកញ្ចប់នោះតែមួយតែម្ដងដែលមានរសជាតិក្រូចរសជាតិ cherry និងរសជាតិស្ទើ អើយថ្ងៃនេះដូចរៀងហៃសូដែរហ្នឹងណាប្តីទាំងសាកឲ្យហ៎ ចាត់ស្លាប់ស្លាប់ ចាប់ប៉ែនោះមិនទៅប៉ែនោះអេអាពីអ្នកនេះផ្ទះមានអត់ដេកមកដេកតាមផ្លូវអូយយ៉ាប់មែនអើយនេះសំទិញស្ករនេះថាទុកឲ្យក្មួយហ៎អានេះល្អបងប្អូនទាំងគ្នាវាមានតែស្ករញ៉ាំហើយមានតែកញ្ចែផ្លុំលេងបានទៀតនេះវាមានតែកញ្ចែចេះហើយមានតែស្ករចេះហើយមានកញ្ចែផ្លុំទៀតទិញអានេះយកទៅវាដឹងតែចំណេញចំណោមរបស់គ្នា ស្ករដោតត្រាប់ផ្លុំហ៊ូហ្វូដែលក្នុងមួយកំប៉ុងមានចំនួន30ដើមហើយមានចំនួន4រសជាតិដែលមានរសជាតិប៉មរសជាតិក្រូចរសជាតិ strawberry និងរសជាតិ cherry រីឯស្ករដោតនេះដែរមានកញ្ចែផ្លុំចំនួន2កញ្ចែទី1គឺជាប់នឹងស្ករដោតកញ្ចែទី2គឺរូបតែរីឯស្ករវិញមានរសជាតិផ្អែមឈ្ងុយក្លិនផ្លែឈើនៅពេលដែលយើងបានញ៉ាំហើយនឹងធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយតោះតោះនៅចាំធ្វើអីទៀតទៅទិញញ៉ាំទាំងអស់គ្នា។